Aku cimen pada wajib kelar. ជាសូមគោរពសូមអញ្ជើញដល់វត្តមានអពុទ្ធទេវៈមកញាតិកិត្តិយសផងអរញាតិសាច់សាលហើយជិតឆ្ងាយទាំងអស់ឲ្យបានជ្រាបទេណាបាទកម្មវិធីតកម្មវិធីនឹងគោរពព្រះកម្មវិធីគឺថ្ងៃមកនេះអ្នកទាំងពីរចូលក្នុងជួយវត្តមានគឺសតិយុត្តប្រតាមមួយជំនឿមិនធ្វើឲ្យខ្លាចតែលោកផងផងពុទ្ធនេះផងអរប្រតិណាគួរតែមានអ្នកទាំងពីរដើម្បីជាជាប់មរតកជាតិតាមជីវិតសារជាថ្មីជាជាប់ជីវិតគ្រួសារនេះ Thank you.
Thank you.
Thank you.